នមុកឯកអធិរាជទូតចិនខ្ញុំថាកម្ពុជានឹងបន្តធ្វើហេដ្ឋារចនាសម្ព័ន្ធហើយខ្ញុំសង្ឃឹមថាថ្ងៃក្រោយកម្ពុជានឹងមានសមត្ថភាពធ្វើហេដ្ឋារចនាសម្ព័ន្ធផ្លូវលបឿនលឿនអ្វីៗអាក្រោមដីលើដីទាំងអស់ហើយធ្វើដោយកូនខ្មែរទៀតដោយក្រុមហ៊ុនខ្មែរទៀតខ្ញុំចង់មហិច្ឆតាខ្ញុំចឹង សមត្ថភាពយើងមិនមែនទាញតែអ្វីមកដើម្បីគេជួយហើយយើងជាប់នោះទេពីឆ្នាំកៅជាងមានចំនួនការមកពីវើលបែងមកពីអីជួយសរសេរកូនយោបាយរបស់យើងតែឥឡូវយើងបានផ្ទេរចំនួននេះមកធ្វើខ្លួនឯងហើយសមត្ថភាពកូនខ្មែររបស់យើងអាចធ្វើអាគារច្រើនជាន់ធ្វើស្ពានឆ្លងទន្លេហើយតែបន្ទាន់បានគ្រប់ធ្វើអាក្រោមដីទៅថ្ងៃក្រោយយើងចង់ធ្វើទាំងអស់បាទអញ្ចឹង វិស័យឯកជនរបស់យើងទៅពង្រឹងហើយនេះគឺជាទិសដៅក្នុងការជួយដោយសារយើងត្រូវពង្រឹងមូលដ្ឋានបាទដកដង្ហើមខ្លួនឯងលើកទឹកចិត្តនៅក្នុងការម្ចាស់ការខ្លួនឯងបាទច្រើនបាទទោះបីជាយើងមិនអាចកាត់ផ្តាច់ពីពិភពលោកខាងក្រៅអញ្ចឹងនៅក្នុងនេះទាក់ទងទៅនឹងក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានវានុវត្តន៍បាទដែលទទួលភារកិច្ចជាសេនាធិការរបស់រាជរដ្ឋាភិបាលជាស្នូលនៅក្នុងការជួយលើកកម្ពស់ SME, micro enterprise, and we say, said, get crowd upon it for your make your chit of that, the crowd cap book room, or bad loon, rip jump, but the target that you'd say, saying that by Jim Pokrung, to look at Kagadi.